បាទយើងបន្តទស្សនាជាមួយនឹងចេមជ្រយុនិងកញ្ញាមេឡាដាត្រូវแฟนៗពេញចិត្តខ្លាំងថែមទាំងចង់ឲ្យសម្ដែងខ្សែភាពយន្តជាមួយនឹងគ្នាផងដែរបាទយើងបន្តទស្សនាជាមួយនឹងព័ត៌មាននៅប្រទេសថៃឡែនមរិយាក្រោយយីអ្នកគ្រប់គ្រងមានការចាប់រំយ៉ាងខ្លាំងទៅលើប្រាសម្ដែងប្រុងស្រីឆ្លងទទួល2គឺលោកចេមជ្រយុនិងកញ្ញាមេឡាដាដោយแฟนๆមួយចំនួនធំពេញចិត្តនឹងពួកគេហើយថែមទាំងចង់ឲ្យសម្ដែងរឿងជាមួយគ្នាទៀតផងបាក់លេខមកវិញមូលហេតុដែលចេមនិងកញ្ញាមេឡាដាត្រូវអ្នកគ្រប់គ្រងចាប់គូគងបែបនេះក៏ព្រោះតែកាលពីប្រហែលសប្ដាហ៍មុនពួកគេបានចូលរួមនៅក្នុងកម្មវិធីប្រគល់ពានរង្វាន់ជាមួយគ្នាហើយឆ្លៀតពេលគឺបានជុំមុខជាលើកដំបូងពួកគេគឺបានថតរូបជុំគ្នាទីសោតបន្ទាប់ពីរូបថតមួយសន្លឹកនោះត្រូវបានចែកចាយនៅលើបណ្ដាញសង្គមនានាដែលធ្វើឲ្យគ្រប់គ្នាផ្ទុះការចាប់អារម្មណ៍បែបនេះមិនត្រឹមតែប៉ុណ្ណោះ fan នាំគ្នានិយាយពួកគេមានទម្រង់មុខដូចគ្នាទៀតផងចេះស្ដែងកាលពីថ្ងៃទី2តុលាសម័យនេះចេមបានផ្ដល់បទសម្ភាសន៍ទៅកាន់ឯកសារនិងនិយាយរៀបរាប់ពីអ្នកទាំងពីរយ៉ាងដូចនេះថាមានអ្នកនិយាយថាពួកខ្ញុំមកដូចគ្នាតាមពិតខ្ញុំមិនបានចាប់អារម្មណ៍ទេគាត់ជួនពេលនោះជួបគ្នានៅក្នុងកម្មវិធីប្រគល់រង្វាន់ក៏បានថតរូបជាមួយគ្នាតែម្ដងទៅហើយមានអ្នកគាំទ្រមួយចំនួនទៀតចង់ឲ្យពួកគេសម្ដែងរឿងជាមួយគ្នាជាមួយរឿងនេះខ្ញុំមិនហ៊ាននិយាយទុកមុនទេតែមានតែរងចាំមើលថាទាំងអស់គ្នាតែប៉ុណ្ណោះប៉ុន្តែបើមានឱកាសបានសម្ដែងជាមួយគ្នាពិតមែនខ្ញុំក៏រីករាយដែរនិយាយរួមទៅខ្ញុំនិងកញ្ញាមេជួបគ្នាបាទតែមួយផ្លែនៅក្នុងកម្មវិធីតែប៉ុណ្ណោះហើយក៏មិនដែរស្គាល់គ្នាពីមុនមកដែរប៉ុន្តែខ្ញុំធ្លាប់តាមដានការងារក្នុងវិស័យសិល្បៈរបស់គាត់ខ្លះៗដែរនិយាយតាមមើលអ្វីដែរអ្នកគ្រប់គ្រងធ្វើបានគឺមានតែទន្ទឹមរង់ចាំតែប៉ុណ្ណោះក្រែងលោកទៅថ្ងៃខាងមុខពួកគេអាចមានឱកាសសម្ដែងរួមគ្នាតាមអ្វីដែរអ្នកគ្រប់គ្រងចង់បានផងដែរបាននេះគឺជារូបថតមួយស្និតដែរពួកគាត់គឺពិតជាបានថតរូបជាមួយគ្នាហើយពេលនោះគឺចេមគឺបានបកស្រាយទៅកាន់កញ្ញាអាមេឡាដាទាំងអស់គ្នាថាពិតជាស័ក្តិសមគេដូចជារូបរាងនិងសម្រស់នៅពេលដែលថតជាមួយគ្នាពិតជាស្អាតបាទដូចគ្នាផងដែរហើយអ្នកគាំទ្រមួយចំនួនពិតជាចង់ឲ្យពួកគាត់គឺសម្ដែងបាក់សែបយន្តជាមួយគ្នាផងដែរហើយចឹងកញ្ញាមេឡាដានេះគឺនៅប៉ុបផ្សេងហើយលោកចេមជ្រីវក៏គាត់នៅបាក់ប៉ុបផ្សេងផងដែរហើយគាត់ក៏បានចូលរួមកម្មវិធីនៅថ្ងៃទី2ម្សិលមិញនេះគឺទទួលបានពានរង្វាន់ម្នាក់មួយហើយក៏បានសុំបាទគ្នាថតរូបបាទនៅក្នុងកម្មវិធីនោះផងដែរហើយទៅកាន់ទស្សនិកជនដែលឆ្លាញ់យ៉ាងពេញចិត្តលោកហើយគឺលោកគ្រាន់តែឃើញកញ្ញាមួយផ្លែតែប៉ុណ្ណោះហើយគឺបានមិនមានអ្វីបាទស្គាល់គ្នាចិត្តដិតនោះទេបាទចឹងនេះគឺជាការបកស្រាយអំពីចេមជ្រយុដែលគាត់បានធ្វើការបកស្រាយហើយគាត់ក៏មិនហ៊ានសន្និដ្ឋានថាចំពោះសំណើរបស់แฟนៗចង់ឲ្យពួកគាត់សម្ដែងឬជាមួយគ្នានោះគឺគាត់មិនទាន់ហ៊ានសម្រាប់ចិត្តបាទនៅឡើយទេបាទអញ្ចឹងនៅតែរងចាំមើលទាំងអស់គ្នាថាតើគាត់នឹងអាចបាទសម្ដែងជាមួយនឹងកញ្ញាដ៏ស្រស់ស្អាតមួយរូបនេះដែរឬទេបាទចំពោះមានរូបរាងបាទស្រស់ស្អាតមែនទែនបាទជាមួយនឹងកញ្ញាមេឡាដាបាទតេតងជាមួយនឹងព័ត៌មាននៅប្រទេសថៃពេលនេះខ្ញុំសូមបញ្ចប់ត្រឹមនេះបាទយើងបន្តទស្សនាជាមួយនឹងព័ត៌មានថ្មីមួយទៀតបាទយើងទៅមើលទស្សនាជាមួយនឹងព័ត៌មានស្រីស្រស់កញ្ញាអធិបី3នាក់ដែលមានបាទរូបរាងក៏ដូចជាមុខមាត់បាទស្អាតជាងគេផងដែរបាទយើងចង់ដឹងថាតើមានតារាចម្រៀងរូបណាខ្លះព្រមតានិយមគ្រប់គ្រងវិស័យចម្រៀងគ្រប់គ្នាប្រកាសជាបានដឹងហើយថាក្រុមចម្រៀងនារីទ្វីគឺជាក្រុមចម្រៀងដែលពុពេញដោយស្រីស្អាតតែមានមុនសម្រាឃើញថាទន្ទឹមនឹងតារាចម្រៀងស្រីទាំង9ឌួងនេះសុទ្ធសឹងតែមានសម្រស់ស្រស់ស្អាតមុនស្នេហ៍តាក់ទាញរៀងខ្លួនដល់ឡាយនៅក្នុងនោះផងដែរក៏មានសមាជិកក្រុម3រូបដែលត្រូវបានគេចាត់ទុកថាកែសម្ផស្សពលគឺពួកគេទាំង3សុទ្ធតែមានទម្រង់មុខបាទច្រមុះស្រួចឈូតស្រស់ស្អាតជាងគេប្រចាំក្រុមតែម្ដងលើពីនេះទោះបីជាមានលុយក៏ប៉ុន្មានប្រកប
គឺមិនប្រកបថាអាចវាកាត់កែសម្ផស្សឲ្យស្អាតដូចជាពួកគេបាននោះទេបាទ Fan ចង់ដឹងថាតើតារាស្រីទាំងបីដួងនោះយើងទស្សនាទាំងអស់គ្នាបាទតារាចម្រៀងស្រីដៃជន់បាទតារាចម្រៀងរូបនេះទម្រង់មុខច្រមុះរបស់នាងពិតជាមានភាពស្រស់ស្អាតជាពិសេសមិនតែប៉ុណ្ណោះទោះបីជាមានលុយប៉ុណ្ណាក៏មិនប្រកបថាកែសម្ផស្សឲ្យមានទម្រង់រុងច្រមោះស្អាតបែបផមជាតិដូចជានាងបាននោះទេបាននេះគឺជាស្រីស្អាតបាទកញ្ញាបាទតារាចម្រៀងកញ្ញាដាយុនដែលមានបាទសម្ផស្សគឺជារូបរាងបាទស្អាតមែនទែនបាទនេះគឺជាសម្រស់របស់តារាចម្រៀងបាទក្រុមពីផងដែរបាទសុខសឹងតែស្រីស្អាតបាទស្អាតស្អាតផងដែរហើយជាពិសេសគឺទម្រង់មុខរបស់កញ្ញាក៏ដូចជាបាទនៅលើមុខរបស់គាត់គឺពិបាកបើសិនជាអ្នកណាបាទចង់កែដូចគាត់គឺវាពិបាកខ្លាំងមែនទែនបាទបាទយើងចូលមកដល់តារាចម្រៀងស្រីមួយដួងទៀតបាទឆាយ៉ុងបាទច្រមុះរបស់កញ្ញាគឺជាច្រមុះពិតពីធម្មជាតិច្រមុះនាងពិតជាមានភាពស្រស់ស្អាតស្រួយនិងគួរឆ្លាញ់និងមានទម្រង់ផងដែរបាទចុងគាត់គឺស្អាតពីកំណាតផងដែរបាទជាមួយនឹងបាក់ទុងច្រមុះក៏ដូចជាមុខមាត់របស់គាត់គឺគាត់បាទមិនមានអ្វីកែនោះទេបាទអញ្ចឹងនេះគឺជាតារាចម្រៀងកញ្ញាឆាយ៉ុងបាទពិតជាស្អាតមែនទែនជាមួយនឹងគាត់ហើយយើងចូលមកដល់តារាចម្រៀងស្រីសាណាបាទកញ្ញាសាណាមិនត្រឹមតែមានសម្រស់និងរូបរាងស្អាតព្រមតែប៉ុណ្ណោះទេសូម្បីតែទម្រង់មុខច្រមុះរបស់នាងក៏ស្រស់ស្អាតដែរមិនថាយ៉ាងណាបណ្ដាអ្នកនិយមលេងអ៊ីនធឺណិតក៏ដូចជាហ្វេនៗជាច្រើនមិនអាចឈប់សរសើរពីសម្រស់របស់តារាស្រីទាំង3រូបនេះបានឡើយពិសេសសម្រស់របស់ពួកគេសុទ្ធសឹងតែស្រស់ស្អាតពីធម្មជាតិគ្មានការវះកាត់កែសម្ផស្សម្ដងនោះទេបាននេះគឺជាតារាចម្រៀងបាទកញ្ញាសាណាហើយជាផ្សេងសម្រស់គឺជាទម្រង់មុខបាទអាខ្ទង់ច្រមុះរបស់គាត់ពិតជាស្រស់ស្អាតមែនទែនអញ្ចឹងសម្រាប់អ្នកដែលចង់បាទកែគុណដូចជារូបគាត់គឺមិនសូវដូចនោះទេបាទតែគាត់ពិតជាស្អាតមែនទែនជាមួយនឹងតារាចម្រៀងរូបនេះបាទអញ្ចឹងជួបមែនទែនបាទជាមួយនឹងទម្រង់មុខឬជាខ្ទង់ច្រមុះរបស់គាត់ផងដែរបើចឹងមានតារាស្រីច្រើនទៀតបាទនេះគឺជាតារាស្រីនៅក្នុងក្រុមទ្វីនោះទេបាទដែលមានរូបរាងក៏ដូចជាសម្រស់បាទគឺស្អាតមែនទែនបាទស្អាតមែនទែនជាមួយនឹងកញ្ញាសាណាគឺជាកញ្ញាឆាយ៉ុងផងដែរជាសម្រស់របស់កញ្ញាដាជុនផងដែរដែលមើលទៅពិតជាស្អាតមែនទែនជាមួយនឹងតារាចម្រៀងបាទក្រុមទ្វីបាទសុទ្ធសឹងតែសម្រស់បាទពិតជាគួរឲ្យទាក់ទាញដែលមានអ្នកគ្រប់គ្រងនៅក្នុងប្រទេសកូរ៉េក៏ដូចជាបណ្ដាប្រទេសជាច្រើនផងដែរដែលស្រឡាញ់និងចូលចិត្តបាទសម្រស់របស់ពួកគាត់ទាំងសមត្ថភាពនិងកាយវិការផងដែរបាទតតងជាមួយនឹងព័ត៌មានអំពីស្រីស្រស់ទាំង3រូបដែលមានច្រមុះស្រស់ស្អាតជាងគេនៅក្នុងក្រុមទ្វីខ្ញុំសូមបញ្ចុះផងដែររងចាំព័ត៌មានថ្មីៗពី channel របស់យើងខ្ញុំផងដែរសូមចូលរួម like comment share ដើម្បីទទួលបានព័ត៌មានថ្មីៗផងដែរបើសិនជាមានពាក្យបកខុសឆ្គងត្រង់ចំណុចណាមួយសូមមេត្តាខន្តីអភ័យទោសសម្រាប់ channel របស់យើងខ្ញុំរកកំហុសខុសឆ្គងផងដែរសូមអរគុណសូមជម្រាបលា